បាទសួស្តីបងប្អូនថ្ងៃនេះគឺថាព្រឹកថ្ងៃអាទិត្យនេះគឺថាថ្ងៃសម្រាកពីការងារអញ្ចឹងក្នុងមួយអាទិត្យយើងសម្រាកមួយថ្ងៃអញ្ចឹងយើងចាប់ផ្ដើមមើលដោយសារអឺមេឃបើកថ្ងៃដែរអញ្ចឹងយើងមើលស្មៅខាងចំហៀងផ្ទះបងប្អូនអញ្ចឹងអឺឃើញថាស្មៅរៀងវែងដែរក៏ចាប់ផ្ដើមចូលទៅក្នុងការ៉ាស់អឺការ៉ាស់នេះវារៀងញ៉ៃញ៉ៃតិចបងប្អូនដោយសារយើងដាក់សម្ភារៈខាងក្រោមចោលអញ្ចឹងណាហើយយើងយកស្បែកជើងយើងមានស្បែកជើងរបស់យើង ហើយយើងមានកតោសម្រាប់យើងត្រង់ស្មៅត្រង់អីចឹងណាយើងក៏យកចេញទៅខាងក្រៅផ្ទះដើម្បីអឺតឡើងវានឹងធ្វើការកាត់ស្មៅអញ្ចឹងអានេះអឺស្មៅនេះដូចជាប្រហែលជាមួយខែជាងដែរបងប្អូនហើយមួយរយៈមុនវារៀងភ្លៀងដល់ពេលអញ្ចឹងទៅអត់បានកាត់ឥឡូវយើងចាប់ផ្ដើមមើលសាំងមើលអីចឹងណាមុនដូចម៉ូតូដូចឡានចឹងបងប្អូនមុនយើងជិះយើងយើងត្រូវត្រួតពិនិត្យវាមើលអស់ហើយយើងរៀបដាក់វាឲ្យត្រូវបោះវាហើយបានយើងបច្ឆេះកាត់ទៅបានអញ្ចឹងអានេះកតោនេះគឺសម្រាប់ត្រង់កាក់សំណល់ដែលហៅស្មៅយកដែលយើងកាត់ហើយវាចេញកតិចទូចទូចហ្នឹងវាចូលទៅក្នុងកតោហ្នឹងអញ្ចឹងណាអឺអានេះខ្ញុំដាក់ចូលហើយបងប្អូននៅពេលដែលយើងដាក់ចូលទៅអឺយើងឆែកមើលយើងត្រូវឆែកមើលថាអឺវាមានស្អីគ្រប់គ្រាន់នៅហើយបន្ទាប់មកយើងក៏ដូរស្បែកជើងចាប់ផ្ដើមដូរស្បែកជើងហើយអ្នកកាន់កាមេរ៉ាហ្នឹងបងប្អូនដោយសារគាត់អត់សូវចេះថតទេកើចង់កើឡើងហើយថតគឺថាដាច់ដាច់ខ្លួនមិនក៏គាត់អត់សេរីដែរអញ្ចឹងអានេះយើងមើលនៅពេលហ្នឹងអឺខានប្រើមួយរយៈទៅរៀងចង់វគ្គបងប្អូនអានេះគឺយើងចាប់ផ្ដើមទាញអានេះគឺប្រឆេះវាប្រឆេះវាដូចយើងអឺប្រឆេះម៉ាស៊ីនកណូតអញ្ចឹងណាតែដោយសារអឺខ្ញុំអឺខានប្រើយូរតែយើងទាញឡើងគឺអត់វាឆេះទេបងប្អូនយើងត្រូវតម្លាក់ហ្គាវាអស់ដើម្បីយើងប្រឆេះណាអានេះឆេះហើយឆេះហើយអញ្ចឹងបាននេះឲ្យយើងចាប់ផ្ដើមរុញទៅកាត់ស្មៅហើយឲ្យទាញចុះទាញឡើងហ្នឹងគឺយើងសម្រាប់កម្លាំងម៉ាស៊ីនឲ្យវារៀងខ្លាំងរៀងខ្សោយអញ្ចឹងយើងសេរីទៅតាមនឹងអញ្ចឹងដូចហ្គាម៉ូតូអញ្ចឹងណាបងប្អូនយើងមួកាន់តែខ្លាំងវាកាន់តែលឿនលឿនអញ្ចឹងណានេះចាប់ផ្ដើមសេរីឲ្យបងប្អូនហើយវីដេអូហ្នឹងវារៀងវែងតិចបងប្អូនដោយសារការកាត់ស្មៅនៅខាងចំហៀងផ្ទះហ្នឹងវាមានខាងចំហៀងមួយខាងមុខមួយអញ្ចឹងអឺអានេះខ្ញុំមកចំហៀងអញ្ចឹងពេលយើងកាត់ចំហៀងហើយក៏យើងចាប់ផ្ដើមទៅខាងមុខផ្ទះទៀតបងប្អូនអានេះខ្ញុំបង្ហាញคลิปឲ្យបងប្អូនមើលចាប់ផ្ដើមកាត់ពីខាងចំហៀងផ្ទះហ្នឹងខ្ញុំមើលដែរខ្ញុំខ្លាចអឺពេលដែលយើងខានកាត់យូរអឺនៅកន្លែងសួនយើងហ្នឹងគឺវាមានដុំថ្មអីធំធំអញ្ចឹងយើងកាត់ទៅវាធ្វើឲ្យខូចមុខកបិតអញ្ចឹងណាបងប្អូន។